ព្រះអង្គដាក់អាយុសង្ខារអង្គព្រះទ្រង់ញាណមានដៃជះសំដែងប្រាប់ព្រះអានន្ទថារទេះដែលចាស់បរទៅណា ទៅបានដោយសារអមឫស្សីតថាគតចាស់ក្រមគ្រីហើយមនីអានន្ទអើយមានមមអីដូចរទេះចាស់អមឫស្សីវសាឆ្នាំថ្មី80ហើយក្រោយព្រះអានន្ទទ្រង់ចេញផុតពីព្រះសម្ពុទ្ធមិនយូរឡើយក្រោយផតតាហាថ្ងៃត្រង់ហើយមាមិនកន្តោយកសាស្តាឆ្នាំម្សាញ់ខែមិញថ្ងៃអាទិត្យពេញបរមីពិតថ្ងៃនោះណាព្រះអង្គទ្រង់ដាក់អាយុសង្ខារចំពោះមុខមាគ្រានោះឯងនៅនាបលវចេតិយក្បែរវេសាលីក្រៅកំផែងក៏ក្រៅធរណីគ្រប់កន្លែងផ្គរលាន់ខ្វាត់ខ្វែងខ្ទើអាកាសក្រោយមកភិក្ខុជួបជុំគ្នាអង្គព្រះភគវីទ្រង់បានត្រាស់សំដែងគាថាអស្ចារ្យណាស់រំលឹកយ៉ាងច្បាស់ត្រាស់ឱវាទទ្រង់បានត្រាស់ថាសង្ខារទាំងឡាយតែងតែអន្តរាយវិនាសខូចខាតចូលអ្នកទាំងឡាយកុំបីប្រមាទប្រឹងប្រែងសង្វាតឲ្យសម្រេចការភាជនដែលស្ងួនឆ្នាំងដាំដុតដោយដីតូចក្តីធំក្តីឆៅឆ្អិនយ៉ាងណាចុងក្រោយតែមានកិរិយាបែកធ្លាយធម្មតានេះជាការពិតយ៉ាងណាជីវិតសពសត្វនេះក៏ក្មេងចាស់មានក្រពីលឬបណ្ឌិតចុងក្រោយរមែងតែងតែស្លាប់ពិតបាត់បង់ជីវិតក៏យ៉ាងនោះដែរជីវិតតថាគតមានប្រមាណតិចគោរពពាក្យពេចន៍ឥតកិច្ចកែប្រែពីថ្ងៃនេះទៅនៅត្រឹម3ខែតថាគតត្រូវតែបរិនិព្វាន3ខែកន្លងយ៉ាងរហ័សសែនសោកស្ដាយណាស់ព្រះទ្រង់ញាណវេលាចិត្តភ្លឺទ្រង់ចូលឈានហើយចូលនិព្វានកណ្ដាលព្រៃក្នុងថ្ងៃពិសាថ្ងៃអង្គារឆ្នាំម្សាញ់វេលាចុងរាត្រីថ្ងៃ15កើតពេញបរមីបរិស័ទប្រុសស្រីជុំត្រៀបត្រាទីទ្រង់និព្វាននោះតាំងនៅក្បែរផ្លូវទៅកាន់ក្រុងកុសិនារារាំងភ្នំមួយគូសាលព្រឹក្សាមានផ្ទាំងសិលានៅចន្លោះកុំថាឡើយមនុស្សសោយសោកាសូម្បីទេវតាឋានទាំងអស់យំសោកបោកប្រានស្ដាយស្រណោះលាន់កក្រោកអស់ភពផែនដីទីទ្រង់និព្វាននោះឥឡូវមានស្តូបតាំងនៅល្អប្រឹមប្រៃសម្គាល់ទីដែរព្រះចិនស្រីនិព្វានលើដីកុសិនារាក្នុងស្តូបមានព្រះបរិមាថ្មកសាងយ៉ាងល្អគួរជ្រះថ្លាតំណាងព្រះសពព្រះសាស្តាស្ដុកស្ដឹងកាយាសែនអាសូរអ្នកទៅដល់ពិតចិត្តដិតជាប់ឃើញដោយព្រះសពនៅច្រងោមានស្បង់ជីវរថ្វាយផ្លាស់ប្ដូរទឹកនេត្រាហូរនឹកព្រះអង្គនឹកហាក់ដូចជានៅថ្មីថ្មីនឹកព្រះចិនស្រីប្រោះស្រោចស្រង់ នឹកដល់ព្រះធម៌ល្អផូរផង់នឹកដល់ព្រះសង្ឃអង្គសាវកចាប់តាំងអំពីថ្ងៃនេះទៅ សូមដើរតាមផ្លូវព្រះអរិយៈក្រោមម្លប់ព្រះធម៌ដ៏ត្រជាក់ផុតពីអន្ទាក់នៃពួកមារសូមឲ្យលោកអ្នកបានសូត្រស្ដាប់ ប្រវត្តិសាស័ព្ទព្រះភគវី បានសុខចម្រើនគ្រប់គ្រប់គ្នា កុំបីឃ្លាតឃ្លាគ្រាណាឡើយ សូមអនុមោទនា។